សូមគោរពនិងជម្រាបសួរអស់លោក អ្នកនាងស្រីអូនសម្រាប់ធម្មជាតិបានធ្វើពិធីក្រុងពេលីដើម្បីថតរឿងខ្នាតធំមួយដែលចំណងជើងថាកម្ម មហាជនទាំងក្នុងស្រុកនិងក្រៅស្រុងទន្ទឹមគ្នានោះផងដែរក្រោយពីទទួលបានប្រជាប្រិយភាពខ្លាំងស្របគ្នានោះក៏មានការរិះគន់យ៉ាងចាស់ដែរពីសំណាក់មហាជនមួយចំនួន កូនខ្មែរសម័យនេះមួយចំនួនមិនសូវបានយល់ដឹងច្បាស់ពីប្រពៃណីនៃការស្លៀកពាក់តបតែងខ្លួននៃសម័យលង្វែកនោះទេនេះហើយជាដើមហេតុនៃការបាត់បង់វប្បធម៌ប្រពៃណីខ្មែរកាលពីចំនួនដើមព្រោះតែកូនខ្មែរសម័យនេះកំពុងតែឆ្លក់វង្វេងនឹងវប្បធម៌គេក្នុងនោះអ្នកនាងស្រីអូនក៏បានបញ្ជាក់បន្ថែមថារឿងដែលខ្ញុំឈឺចាប់បំផុតគឺពេលដែលកូនខ្មែរ ខមមិនថាមិនថតស្ដាយតាមថែងចឹងទាំងម៉ូតសក់ថ្មិញខ្មៅគឺតាមថែងទាំងអស់ ឈឺចាប់បំផុតនៅពេលដែលមិនបងប្អូនខ្មែរយើងមួយចំនួនចូលខមមិនថាសាច់រឿងថតស្ទាយសម្លៀកបំពាក់ម៉ូតសក់ក៏ដូចជាថ្មិញគឺថតទៅតាមថៃទាំងអស់ដែលនេះគឺជារឿងមួយមិនមែនជាការពិតនោះទេវប្បធម៌ប្រពៃណីខ្មែរយើងនៃសម័យលង្វែងគឺម៉ូតសក់និងសម្លៀកបំពាក់បែបនេះពិតៗមិនមែនចម្លងពីគេនោះទេ ដូច្នេះសូម Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត